อัลลอฮฺ سبحانه และ تعالى บานมีมตุธาอัลลอฮฺ الذي خلقكم من ضعف ثم جعل من بعد ضعف قوة ثم جعل من بعد قوة ضعف وشيبة มินิธาอัลลอฮฺ سبحانه และ تعالى ชี้แนะดาลบักาดผู้เนะเช่นปีเทียบตนซอยให้คราวมาอัลลอฮฺ سبحانه และ تعالى บังการអើពូអ្នកបន្តពីភាពទន់ខ្សោយនោះនៅភាពរឹងមាំហើយបន្តមកទៀតអាឡោះស៊ុបហានូតាឡាបានធ្វើឲ្យពូអ្នកបន្តពីមានភាពរឹងមាំនោះខ្វាយទៅជាអ្នកទន់ខ្សោយនិងចាស់ជរាយ៉ាខ្លូគូម៉ាយ៉ាសាអាឡោះស៊ុបហានូតាឡាបង្កើតអ្វីដែលត្រង់មានចេតនាវ៉ាហ៊ូវលអាលីមុលកាឌីរហើយអាឡោះស៊ុបហានូតាឡាគឺជាអ្នកដឹងហើយនឹងមានអនុភាពបំផុតយោងតាមអាយ៉ាតនេះអាឡោះស៊ុបហានូតាឡារំលឹកយើងជាអ្នកអ៊ីស្លាមអំពីកំណត់កំណត់របស់យើងទាំងអស់គ្នាដើម្បីកុំឲ្យយើងភ្លេចកំណត់ហើយភ្លេចកន្លែងដែលយើងត្រូវវិលត្រឡប់ទី1មិនឲ្យយើងភ្លេចកំណត់ទី2មិនឲ្យយើងភ្លេចអនាគតរបស់យើងលទ្ធផលចុងក្រោយរបស់យើងចឹងកំណត់របស់យើងគឺភាពទន់ខ្សោយមនុស្សត្រូវបានអាឡោះស៊ុបហានូតាឡាបង្កើតមកពីដំណក់ទឹកកាមចេះយើងសួរថាតើដំណក់ទឹកកាមរឿងមកពីណាមកកំណត់កំណត់មនុស្សគឺពីដំណក់ទឹកកាមហើយក្រោយមកដំណក់ទឹកកាមនោះបានវិវត្តទៅជាដុំឈាមហើយក្រោយមកទៀតបានវិវត្តទៅជាដុំសាច់ហើយក្រោយមកទៀតគឺបានវិវត្តទៅជាមនុស្សអញ្ចឹងយើងឃើញថាយើងទាំងអស់គ្នាគឺចេញពីភាពទន់ខ្សោយចឹងរស់នៅក្នុងទុនយាមិនត្រូវមានអំណួតនោះទេមិនត្រូវតកបុរនោះទេព្រោះថាបន្ទាប់ពីភាពទន់ខ្សោយដែលអាឡោះសាឡាបង្កើតយើងមកអាឡោះសំឡាឲ្យយើងមានភាពរឹងមាំនៅក្នុងរយៈពេលមួយនៅក្នុងអាយ៉ាតអាឡោះសាឡាបញ្ជាក់ប្រាប់ថាបន្ទាប់ពីភាពទន់ខ្សោយបន្ទាប់ពីយើងកើតមកយើងធំធាត់ក្លាយជាមនុស្សពេញវ័យអាឡោះសាឡាឲ្យយើងមានភាពរឹងមាំប៉ុន្តែបន្ទាប់ពីនោះអាឡោះសាឡាបងវល់យើងត្រឡប់ទៅរកភាពទន់ខ្សោយនិងភាពចាស់ជរាវិញមានន័យថាសួរថាតើមានកន្លែងណាដែលយើងត្រូវតកបោតកន្លែងណាដែលយើងត្រូវមានអំណួតក្អេងក្អាងបើទោះជាថ្ងៃនេះយើងរឹងមាំក៏មិនយូរប៉ុន្មានយើងនឹងវល់ត្រឡប់ទៅរកភាពខ្សោយរបស់យើងវិញដែលជាស្ថានភាពមួយដូចពេលដែលកំណត់កំណត់យើងដំបូងពេលដែលអាឡោះសាឡាបង្កើតយើងដំបូងអញ្ចឹងនៅក្នុងទុនយ៉ានេះយើងត្រូវដឹងយ៉ាងច្បាស់យើងចាប់ដើមពីភាពទន់ខ្សោយហើយយើងនឹងវិលត្រឡប់ទៅរកភាពទន់ខ្សោយរបស់យើងវិញអញ្ចឹងកុំតកបោរលើទុនយ៉ាដូចទ្រព្យសម្បត្តិនិងអ្នកម៉ាត់ទុនយ៉ាផ្សេងៗដែលអាឡោះសាឡាផ្ដល់ឲ្យយើងយើងកើតចេញមកខ្លួនទៅទេដោយមិននាំមកជាមួយនឹងទ្រព្យសម្បត្តិនោះទេហើយនៅក្នុងកំឡុងពេលដែលយើងរស់នៅក្នុងទុនយ៉ាអ្នកខ្លះត្រូវបានអាឡោះសាឡាផ្ដល់អ្នកម៉ាត់ឲ្យផ្សេងៗទ្រព្យសម្បត្តិផ្សេងៗប៉ុន្តែគាត់ត្រូវដឹងថាលទ្ធផលចុងក្រោយរបស់គាត់គាត់នឹងត្រូវចេញពីទុនយ៉ាដូចថ្ងៃដែលគាត់កើតមកទុនយ៉ាអញ្ចឹងមានន័យថាគាត់ត្រូវចាក់ចេញទៅដោយខ្លួនទៅទេដូចថ្ងៃដែលគាត់កើតមកនៅក្នុងទុនយ៉ាអញ្ចឹងយើងកើតមកខ្សោយអនាគតរបស់យើងនឹងក្លាយទៅជាអ្នកខ្សោយយើងកើតមកគ្មានទ្រព្យសម្បត្តិមកជាមួយហើយលទ្ធផលចុងក្រោយរបស់យើងពេលដែលយើងទៅវិញក៏គ្មានទ្រព្យសម្បត្តិទៅជាមួយចឹងសួរថាមានរឿងអីដែលយើងត្រូវបារម្ភត្រូវពិបាកចិត្តឬប្រការទុនយាបើទោះជាយើងមានវានៅថ្ងៃនេះយើងក៏គង់តែនឹងត្រូវចាក់ចេញពីវានៅថ្ងៃណាមួយអ្នកមានស្ដុកស្ដំទាំងឡាយសួរថាពេលគាត់ស្លាប់យ៉ាងម៉េចក៏គាត់ចោលទ្រព្យសម្បត្តិគាត់នឹងសម្រាប់អ្នកផ្សេងបន្តវេនប្រើប្រាស់ទ្រព្យសម្បត្តិរបស់គាត់ហើយគាត់ទៅដោយខ្លួនអីខ្លួនទៅទេដោយថ្ងៃដែលគាត់ខាតមកនៅក្នុងទុនយានេះជាភាពយុត្តិធម៌ដែលអាឡោះសាឡាផ្ដល់ឲ្យយើងគ្រប់គ្នាចេះនិយាយថានៅពេលដែលយើងនឹកឃើញកំណត់កំណត់របស់យើងនៅពេលដែលយើងនឹកឃើញថ្ងៃដែលយើងវិលត្រឡប់ទៅជួបអាឡោះសាឡាវិញដោយស្ថានភាពដែលយើងខាតមកដោយភាពទន់ខ្សោយវិញនោះសួរថាតើយើងមានអីដែលត្រូវអំណួតលើអ្នកដទៃនៅក្នុងទុនយា
អ្នកខ្លះយើងឃើញគាត់ថ្ងៃនេះពិការប៉ុន្តែយើងដឹងថាអនាគតយើងទៅខាងមុខមិនត្រឹមយ៉ាងម៉េចលើសពីពិការទៀតគឺស្លាប់បាត់បង់ទៅជីវិតអ្នកខ្លះគាត់ពិការអាចមានអវយវៈខ្លះដំណើរការនៅក្នុងទុនយាប៉ុន្តែមនុស្សគ្រប់គ្នាអនាគតគាត់នឹងត្រូវស្លាប់ទាំងអស់អវយវៈគាត់ទាំងអស់នឹងលែងដំណើរការទាំងអស់អញ្ចឹងវាជារឿងអនាគតរបស់មនុស្សគ្រប់គ្នាគ្រាន់តែពេលវេលាដែលអល់ឡោះសាឡាកំណត់មកតរមកដល់ថ្ងៃខែរបស់គាត់អាចខុសគ្នាអញ្ចឹងរឿងទាំងអស់នោះមិនមែនជារឿងដែលយើងត្រូវយកមកធ្វើជាអំណួតលើគ្នានោះទេគេត្រូវនឹកឃើញឲ្យបានច្បាស់តទៅនឹងបញ្ហាហ្នឹងដើម្បីរំលឹកយើងហើយនៅពេលដែលយើងដឹងថាយើងនឹងត្រូវចាកចេញពីទុនយាក្នុងលក្ខណៈដូចដែលយើងមករស់នៅក្នុងទុនយាដែលគ្មានយកទ្រព្យសម្បត្តិទៅជាមួយអញ្ចឹងយើងនឹងមិនលោភលន់ទីប្រការទុនយានេះទេគ្រប់គ្រាន់ហើយក្នុងរយៈពេលដែលយើងរស់នៅយើងស្វែងរកទុនយាសម្រាប់បម្រើយើងនៅក្នុងការតអាចក្នុងការធ្វើបាដាទៅជាមួយអល់ឡោះសម្រាប់រហូតដល់ថ្ងៃដែលយើងត្រូវវល់ត្រឡប់ទៅវិញព្រោះថាទ្រព្យទាំងអស់នោះយើងនឹងដោះចេញទុកនៅក្នុងទុនយាទ្រព្យសម្បត្តិទាំងអស់អំណាចបុណ្យស័ក្តិទាំងអស់យើងដោះចេញទុកនៅក្នុងទុនយានៅថ្ងៃដែលយើងចាក់ចេញពីទុនយាដូចថ្ងៃដែលយើងកើតមករស់នៅក្នុងទុនយាអល់ឡោះសម្រាប់ប្រាប់ថាវហ៊ូលអាលីមុលកាឌីរអល់ឡោះសម្រាប់គឺជាអ្នកដែលដឹងបំផុតហើយអល់ឡោះសម្រាប់ជាអ្នកដែលមានអនុភាពបំផុតអល់ឡោះសម្រាប់ខ្លាំងក្លាបំផុតទាំងយើងជាមខ្លោគឺទន់ខ្សោយជាមួយអល់ឡោះសុផានហូវតអាឡាវយោមតកូមុសសាអាតយុកស៊ីមុលមុជរីមូនម៉ាលាប៊ីសូហ្គៃរសាកាដាលីកកានូយុហ្វកូនអល់ឡោះសម្រាប់ប្រាប់ថាហើយនៅពេលថ្ងៃប្រាក់លោកមកដល់ថ្ងៃគីយ៉ាម៉ាត់មកដល់ពួកដែលប្រព្រឹត្តអំពើអាក្រក់បានស្បត់ថាពួកគេមិនបានរស់នៅលើលោកីក្រៅពីមួយរយៈខ្លីប៉ុណ្ណោះនោះទេដូច្នោះពួកគេត្រូវបានគេបោកបញ្ឆោតយេឃើញថាអ្នកដែលកាហ្វេអ្នកដែលធ្វើអាក្រក់ទាំងឡាយគាត់មិនត្រឹមតែអាក្រក់នៅក្នុងទុនយាទេនៅថ្ងៃជួបនឹងអល់ឡោះសុបហានតាឡាគាត់នៅរោលេះដោះសារដើម្បីការពារខ្លួននៅពុតកុហកនៅជាមួយមុខអល់ឡោះសុបហានតាឡាពួកគាត់នៅពេលថ្ងៃគីយ៉ាម៉ាត់មកដល់ពួកគាត់ស្បត់ថាពួកគាត់រស់នៅក្នុងទុនយានេះរយៈពេលខ្លីពេកមិនទាន់មានពេលវេលាគ្រប់គ្រាន់នៅក្នុងការធ្វើអាម៉ាលិបាដាទៅជាមួយអល់ឡោះសូលាមិនទាន់មានពេលវេលាគ្រប់គ្រាន់ក្នុងការធ្វើល្អមានន័យថាពួកគាត់ថារយៈពេលដែលអល់ឡោះសូលាផ្ដល់ឲ្យគាត់គឺខ្លីអញ្ចឹងពួកគាត់ចង់ដោះសារដើម្បីយករួចខ្លួននៅថ្ងៃដែលឃើញអាដាបអល់ឡោះសុផានៅវត្តអាឡាបតាសួរថាអាចរួចខ្លួនអត់នៅថ្ងៃដែលភាពយុត្តិធម៌នឹងត្រូវបានលាតត្រដាងឡើងនៅថ្ងៃនោះវកលលាឌីណូទុលអ៊ីលមវលអ៊ីម៉ានលកដលាប៊ីសទុំហ្វីគីតាប៊ីឡាហ៊ីឡាយោមិលបាហ្វហាដាយោមុលបាសវឡាគិនណគុំគុនទុំឡាតាឡាមូននៅថ្ងៃនោះអ្នកដែលមានអ៊ីលមូអ្នកដែលត្រូវបានគេផ្ដល់ចំណេះដឹងឲ្យគាត់ហើយនឹងអ្នកដែលមានអ៊ីម៉ានពួកគាត់បាននិយាយតបទៅកាន់អ្នកដែលកាហ្វិរនឹងមនុស្សអាក្រក់ទាំងនោះវិញថាលកដលាប៊ីសទុំហ្វីគីតាប៊ីឡាពិតប្រាកដពួកអ្នករស់នៅក្នុងទុនយានេះក្នុងអាយុកាលដែលអល់ឡោះសម្រាប់ផ្ដល់ឲ្យអ្នកនៅក្នុងកដរកដរអាយ៉ាលដែលអល់ឡោះសម្រាប់បានផ្ដល់ឲ្យពួកអ្នកគ្រប់គ្រាន់អ៊ីឡាយោមិលបារហូតដល់ថ្ងៃស្លាប់មានន័យថាពេលវេលាដែលមានសម្រាប់ពួកអ្នកគឺគ្រប់គ្រាន់ហ្វាដាយោមិលបានេះគឺជាថ្ងៃគីយ៉ាម៉ាត់នេះគឺជាថ្ងៃដែលពួកអ្នករស់ឡើងវិញប៉ុន្តែពួកអ្នកគឺមិនធ្លាប់បានដឹងនោះទេពួកអ្នកមិនធ្លាប់បានជឿនោះទេតើតើនៅថ្ងៃនេះនិយាយឃើញថាសូម្បីតែមួយថ្ងៃសូម្បីតែមួយនាទីពីរនាទីគ្រប់គ្រាន់នៅក្នុងការធ្វើឲ្យខ្លួនយើងក្លាយជាមនុស្សដែលមានមូលហេតុចូលទៅក្នុងសុគតរបស់អល់ឡោះសុបហានូតាប៉ុន្តែអ្នកដែលកាហ្វេរទៅបែអល់ឡោះសូឡាឲ្យគាត់រស់នៅក្នុងទុនយា1000ឆ្នាំក៏គាត់នៅតែកាហ្វេដដែលគាត់អត់មានពេលវេលាដើម្បីធ្វើល្អទេអញ្ចឹងទោះជាគាត់រស់នៅក្នុងទុនយាមួយលានឆ្នាំក៏គាត់នៅតែធ្វើអាក្រក់ដដែលចំណែកអ្នកដែលធ្វើទង្វើល្អទៅបីរយៈពេលអល់ឡោះសូឡាផ្ដល់ឲ្យគាត់ផ្លៃយ៉ាងណាក៏វាគ្រប់គ្រាន់សម្រាប់គាត់នៅក្នុងការធ្វើល្អដើម្បីទទួលបានឋានសួគ៌ពីអល់ឡោះសុផានៅហួតអាឡាចាំនៅក្នុងអាយ៉ាផ្សេងអល់ឡោះសូឡាបានបញ្ជាក់ប្រាប់ពីស្ថានភាពរបស់អ្នកនៅក្នុងឋាននរកថាវ៉ាហ៊ុមយស្តារីឃូណហ្វីហារ៉ាប់បានាអខ្រីជណាណាអ្មលសាលីហានហ្គៃរ៉ាល់លាឌីគុណណាអ្មល
ពួកគេស្រែកធ្ងោអង្វរកនៅក្នុងឋានៈរបស់អាឡោះសុលឡាថាអាឡោះសុលឡាជាម្ចាស់របស់ពួកយើងអខ្រិជណាសូមអាឡោះសុលឡាឲ្យពួកយើងបានចេញពីឋានៈវិលត្រឡប់ទៅរកទុនយ៉ាវិញណាមលសាលីហានហ្គៃរលឌីគុនណាណាមលដល់ពួកយើងបានធ្វើអាម៉ាសាឡៃបានធ្វើល្អខុសពីអាម៉ាល់ដែលយើងធ្លាប់បានធ្វើពីមុនមកសួរថាតើមានប្រយោជន៍អត់ការអង្វរកនៅថ្ងៃនេះពេលនោះគេតបទៅកាន់គាត់វិញថាអាឡោះសុលឡាបានតបទៅកាន់គាត់វិញថាអវលមនុអមីរគុមម៉ាយតាក់ការហ្វីហ៊ីមិនតាក់ការវជាអគុមនាធីរមានថាតាយើងមិនធ្លាប់បានផ្ដល់អាយុសម្រាប់ពួកអ្នករស់នៅក្នុងទុនយ៉ានេះគ្រប់គ្រាន់ចំពោះអ្នកដែលគាត់នឹកឃើញអាឡោះសុលឡាចំពោះអ្នកដែលគាត់ចង់ធ្វើល្អអាយុកាលដែលអាឡោះសុលឡាគឺគ្រប់គ្រាន់ហើយអ្នកដែលប្រមានពួកអ្នកពីឋានៈរុករសោរបស់អាឡោះសុលឡាអ្នកដែលតក្វាជាមួយអាឡោះសុលឡាអ្នកដែលមានចំណេះដឹងបានប្រមានពួកអ្នកពីឋានៈរុករបស់អាឡោះសុលឡាប៉ុន្តែពួកអ្នកមិនអើពើទេកាលពួកអ្នករស់នៅក្នុងទុនយ៉ាអញ្ចឹងអាឡោះសុលឡាប្រាប់ថានៅថ្ងៃនេះគឺទទួលទៅរសជាតិតនកម្មអាបនៅក្នុងនរការបស់អាឡោះសុលឡាណូតឡាហើយអ្នកដែលធ្វើតង្វក់អយុត្តិធម៌អ្នកដែលកាហ្វៀតគឺគ្មាននរណាអាចជួយពួកគាត់បានឡើយអញ្ចឹងយើងឃើញថាអ្នកដែលកាហ្វេហើយនិងអ្នកដែលធ្វើអក្រក់ផ្សេងៗគាត់នៅតែរកលេសដើម្បីដោះសារយករួចខ្លួននៅជាមួយមុខអាឡោះស៊ុបហានុតាឡាប៉ុន្តែយើងឃើញថាថ្ងៃនោះគឺជាថ្ងៃដែលការពិតត្រូវបានលិទ្ធដាងភាពយុត្តិធម៌គឺនឹងលេចធ្លោឡើងនៅថ្ងៃនោះលទ្ធផលចុងក្រោយរបស់គាត់ទោះជាគាត់ខំដោះសារយ៉ាងណាក៏នៅតែមិនអាចរួចខ្លួនអំពីឋានៈរូបរបស់អាឡោះស៊ុបហានុតាឡាفيومئذ لا ينفع الذين ظلموا معذرتهم ولا هم يستعتبون الله ប្រាប់ថាហើយនៅថ្ងៃនេះពួកដែលបំពានពួកអ្នកដែលប្រព្រឹត្តទង្វើអយុត្តិធម៌និងទង្វើបាបកម្មផ្សេងៗការដោះសាររបស់ពួកគាត់គឺមិនមានប្រយោជន៍នោះទេជាមួយមុខអាឡោះស៊ុបហានុតាឡាហើយពួកគាត់ក៏មិនត្រូវគេទាមទារឲ្យវិលត្រឡប់មកតោបាត់វិញនៅក្នុងទុនយ៉ាដែរពួកគាត់ក៏មិនត្រូវគេអនុញ្ញាតឲ្យវល់ត្រឡប់មករកឌុនយ៉ាដើម្បីធ្វើល្អដើម្បីថៅវត្តទៅជាមួយអាឡោះសុលឡាវិញនោះទេមានន័យថាឱកាសដែលអាឡោះសុលឡាផ្ដល់ឲ្យគ្រប់គ្នាដូចគ្នានៅក្នុងឌុនយ៉ាគឺមានតែម្ដងទេអាឡោះសុលឡាសាកល្បងយើងតែម្ដងទេនៅក្នុងឌុនយ៉ានឹងផ្ដល់ឱកាសឲ្យយើងនៅក្នុងឌុនយ៉ានឹងដូចគ្នាទាំងអ្នកដែលមានអ៊ីម៉ានជាមួយអាឡោះសុលឡាដែលគ្មានអ៊ីម៉ានជាមួយអាឡោះសុលឡារហូតដល់អាយុកាលដែលអាឡោះសុលឡាបានកំណត់មកអាឡោះសុលឡាយកទៅវិញទាំងអស់ជើងឱកាសផ្ដល់ឲ្យដូចគ្នាចឹងអ្នកដែលប្រើឱកាសនេះលើផ្លូវល្អគាត់ទទួលជោគជ័យអ្នកដែលគាត់ប្រើឱកាសដែលអាឡោះសុលឡាផ្ដល់ឲ្យគាត់ទៅលើផ្លូវអាក្រក់គាត់គឺជាអ្នកដែលបរាជ័យហើយការដោះសារការអង្វរករនៅថ្ងៃនោះគឺគ្មានអ្នកស្ដាប់ហើយក៏គ្មានអ្នកដែលឲ្យតម្លៃដែរព្រោះការពិតត្រូវបានលាតត្រដាងនៅថ្ងៃនោះវលកដវរបណាលិនណាសហ្វីហាដលកូរអានមីនគុលមាថលولئن جئتهم بآية ليقولن الذين كفروا إن أنتم إلا مبتلون الله سبحانه وتعالى ប្រាប់ថាពិតប្រាកដណាយើងបានលើកជាឧទាហរណ៍បញ្ជាក់ប្រាប់មនុស្សនៅក្នុងកូរអាននៅគ្រប់រូបភាពគ្រប់ឧទាហរណ៍ដើម្បីឲ្យអ្នកដែលចេះគិតចេះពិចារណាគឺគាត់ពិចារណាហើយអល់ឡោះប្រាប់ថាបើទោះជាអ្នកយកអាយ៉ាត់ផ្ោះតាងវិអល់ឡោះស៊ុបហានុតាឡាបានផ្ដល់ឲ្យពួកគេពួកអ្នកដែលប្រឆាំងទាំងឡាយនឹងនិយាយថាអ្វីដែលនាំមកនោះគឺមិនពិតនោះទេជារឿងពូតកុហកបោកប្រាស់ចេះឃើញថាថ្ងៃនេះយើងនៅស្ដាប់ឮអ្នកចេះដឹងគាត់ព្រមានយើងពីនរការរបស់អាឡោះសុលឡាពីឋានៈរូបរបស់អាឡោះសុលឡាគាត់រំលឹកយើងឲ្យការពារខ្លួនអាឡោះសុលឡាបានក្រើនរំលឹកយើងនៅក្នុងកូរអានឲ្យការពារខ្លួនឯងនៅក្នុងសាពីឋានៈរូបយើងបានស្ដាប់ឮគេរំលឹកយើងឲ្យកោតខ្លាចជាមួយអាឡោះសុបហានូតាឡាគេរំលឹកយើងឲ្យអនុវត្តតាមបទបញ្ជារបស់អាឡោះសុលឡាជាវិញពីអ៊ុំរ៉ាមប៉ុន្តែអ្នកខ្លះនិយាយថាគាត់មិនដែលអើពើនឹងការរំលឹកនេះទេគាត់យល់ថាស្ថានភាពគឺដូចគ្នាអ្នកដែលធ្វើល្អក៏រស់នៅដល់ថ្ងៃស្លាប់អ្នកដែលធ្វើអាក្រក់ក៏រស់នៅដល់ថ្ងៃស្លាប់ប៉ុន្តែគាត់មិនដឹងនោះទេថាតើមានអ្វីកើតឡើងក្រោយពេលដែលគាត់ស្លាប់ព្រោះអ្នកដែលស្លាប់ទៅហើយគឺមិនបានវិលត្រឡប់មករកឌុនយ៉ាវិញដើម្បីប្រាប់គាត់ទេអញ្ចឹងនៅពេលដែលគាត់ជួបប្រទេសខ្លួនឯងគាត់នឹងមានវបរិសរីហើយរឿងរ៉ាវទាំងឡាយអាឡោះសុលឡាបានបកស្រាយប្រាប់យើងច្បាស់នៅក្នុងកូរអានហើយនាវីបានបកស្រាយប្រាប់យើងនៅក្នុងសុណាថានឹងមានអ្វីកើតឡើងបន្ទាប់ពីយើងចាកចេញពីឌុនយ៉ាវបរិសរីរបស់អ្នកដែលធ្វើអាក្រក់គ
กาโง่กาอังวกกาสมเวลตลอดมารองดุนยาเวนยรบวนะระทัวอักระอัลลอฮฺสุลัยบะมิเชียพรับยิงหายเพียบสบายดีดีรบวนะระทัวละอ้อในครองทานสู้รบอัลลอฮฺสุลัยอัลลอฮฺสุลัยบะพรับยิงเช่นกรุ๊ปนี้คือในจิบุมกอดคือเพลย์ปีคือกอดคนไอ้จีเนจเรือสำหรับคนไอ้หนึ่งใจนุ่มหายเนื้อในคาเฟ่อัลลอฮฺสุลัยบะพรับท่าเป็นเนื้อน้อมพอตั้งนามวยพระภูเก็ตภูเก็ตอัจฉริยะที่ภูเก็ตท่าจีเรือพูดก่อบางพระเราเป็นได้ยังพระผู้กอดท่านในขนมขบวนมีนการสู้จมลายในขนมขบวนคือมีนอาดับให้ยื่นหนึ่งรูหลังเวงในใจกิยามัดยื่นตรีกิสู้จมลายยื่นตรีกิตอบสนองตามตัวบัวบ่อยยื่นในคลาคอร์ดอาเปอร์ดีแต่ตอนนั้นไปหาแต่ก่อนนั้นก็คิดท่าคราวเปล่าก็สลับเอาไว้ไว้แต่ก่อนนั้นตรีบรรจับตามเปิดส่วนบ่าเอาไว้ไว้แต่ก่อนนั้นตรีบรรจับได้สาการสลับวิจิริงิสูลโดยสาปิหันนะเพื่อดาววิสระคือจะเพื่อดาวไว้ไว้ตะก้าประมาณมาจับปัตย์จิมบัวมนุจิมบัวยินคือมันดักชนกที่ยิงจีเนตดาวตรีอัลลอฮฺสุภาโนตะลาดัลละกระดาบิเศษเอายิงจีเนตดาวตรีอัลลอฮฺสุภาโนตะลาชื่อเรื่องระเบิดสารบองหายยิงบ้านตัวโยกอามานะนี่พี่อัลลอฮฺสุภาโนตะลายิงจะไม่ตรีตายบนปิ้งหายยังหนึ่งเต้ยแต่ตัวคอเต้ยจะบวกกับผมเป็นตัวหนึ่งที่เราบอกยังหนึ่งครั้งดุนยานี้ كذلك يطبع الله على قلوب الذين لا يعلمون Allah สุลาประทานอิสราเอลได้ Allah บานบัตรับชิดเลยชิดบอกคุณเนี่ยได้มันดังอภิการเปิดมีในท่าเนี่ยคลาดในเพศได้ในเรื่องศาสนา Allah สุภาโนตเลในเพศได้ในเรื่องช่วยบาดาเต้ยจะบอก Allah สุลากัดฮาดูชีมันเอาดมไหลกัดฮาดูชีมันสระกัดฮาดูชีเลยสายที่การเปิดการเลี้ยงสายประกอบคือหนึ่งเวิร์ตลับมารอกอดวิ่งในไงนามุยการจำอ้อจิบุศาสนาระบบอัลลอฮฺสุภาโนตะเลการเมียงีจิบุระบบมีนระบบอัลลอฮฺสุภาโนตะเลคือกอดหนึ่งคืนแล้วตะพอลปีตึงเวิร์ตประกอบวิ่งในไงได้กอดจิบุหนึ่งอัลลอฮฺสุภาโนตะเลฟัสบิรอินนาวะดัลลอฮิฮักولا يستخفن الذين لا يوقنون الله سبحانه وتعالى ท่านได้เช่นนั้นคือนามินกาอัตมุดปฏิปกรณ์นะกาสัญญาของ Allah สุลเลคือจิกาปิดให้เจ้ากุมเอาอินะดาลบัญชีหรือ Allah เนดาลกาเฟรจิบุ Allah สุภาโนตเลเพื่ออินะตุนเศร้าเพื่ออินะบอบองจิมนือเพื่ออินะคลายเตยจินะดาลบอบองคลายตรำตรีมินิท่า Allah สุลเลประดามนบีให้ก็ได้จิตประดามยื่นตรงนี้จีนได้มีอิมันจิบุอัลลอฮ์สุลเลมิคาอัตมุดยื่นสบาร์มันติดติดยื่นหนึ่งเคยพาลไปถึงเวอร์บายึงก็ไม่เนี่ยได้คาเฟียร์ก็ไม่เนี่ยได้ทัวร์อัคราถึงนู้ก็อาจจะเอาตีนยื่นเช่นวิพลายตรมตรีอาจจะเอาตีนยื่นเช่นปีกาทัวร์บาดาเตจิบุอัลลอฮ์สุลเลมตลอดผู้ก็ได้ทัวร์อัคราให้อัลลอฮ์สุลเลมตอนได้อาดับมันไม่มาในท่าผู้ก็รีครูดีหายเนี่ยแต่ทัวร์อ้อได้เหมือนตอนแต่ตัวบ้านพาลอ้อเหมือนเหมือนบ้านในท่าแต่งัวอ้อประกอบอัตยาอยู่ได้อัลลอฮฺสุลัยก็ตราตกแต่งอ้อแต่งัวอ้อแต่งลายในเตยบ้านตอบสนองเวียนยังสะสมพดหายเนี่ยแต่ทัวร์แต่งัวอักระแต่งลายก็ในเตยแต่ตัวพาลปีแต่งัวอักระประกอบตามเอาไว้ประกอบบ้านทัวร์ฮะได้ใช่ไหมยังเตยมีลมหนึ่งในเรื่องพลายตรมเตยทัดในขนมสานเพียบนาก็ได้พลายตรมเตยคือชีจุ่มเรือประบายยังการทวีบาดาเตชิบุอัลลอฮ์สุลัยชีมิจฉาแต่มวยคือชีจุมเรือระบายิงระหดระทัยแต่ยังชิบนั่งอัลลอฮ์สุภาโนตเลยก็มันได้อัยนะกาเฟตก็มันได้อัยนะมุนาฟิกก็มันได้อัยนะได้ลบล้นหนึ่งดุนยะเอาเตียนยิงเช่นปีเพลย์ตรมตรีระบาอัลลอฮ์สุภาโนหัวตาลาบันวะซัลลัลลอฮุอะลานบีนะมุฮัมมัดวะลาอาลีฮิวะซอฮบีฮิอัจมาอีน